ក្រសួងមិនបានរកឃើញករណីឆ្លងជំងឺកូវីដ-19 ថ្មីនោះទេហើយក៏គ្មានករណីព្យាបាលជាសះស្បើយថ្មីនោះដែរអ្នកជំងឺកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមានចំនួន8នាក់សូមជម្រាបថាក្តីត្រឹមម៉ោង7:00នៅសូនសូននាទីព្រឹកថ្ងៃទី1ខែកញ្ញាឆ្នាំ2020សស្ថានភាពជំងឺកូវីដ-19នៅកម្ពុជារកឃើញមានអ្នកឆ្លងវីរុសកូវីដ-19ចំនួន 12រយចុះសបុនអ្នកស្ត្រី 54នាក់និងបុរស 256នាក់ក្នុងនោះចំនួនអ្នកព្យាបាលជាសះស្បើយសរុ